ញ្ចក់និងមាត់រលោងលឿនបំផុតដែលអ្នកគួរតែសាកល្បងសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីដ៏ល្អបំផុតមួយដែលជួយឲ្យស្បែកសឆាប់រហ័សដោយប្រើរូបមន្តនៅផ្ទះត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺសាប៊ូកក់សក់ចំនួន1កញ្ចប់ឬប្រហែល1ស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺហ្វូមលាងមុខដែលជួយឲ្យមុខសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខណាដែលធ្វើឲ្យមុខសផ្សេងទៀតដែលបងប្អូនមានរូបមន្តនេះនឹងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងសភ្លឺថ្លាជាងមុនភ្លាមឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកសូមដាក់ស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមខាត់ថ្នមនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមរួចហើយលាងជម្រះចេញកុំភ្លេចលាបឡេឬក្រាមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់បងប្អូននឹងមានស្បែកដែលទន់ម៉ត់ភ្លឺថ្លានិងភ្លឺរលោងប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូម comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ